trong trường hợp đại với miền trong nội 3-4 ចំណុចដែលយើងគួរតែចាប់អារម្មណ៍នៅក្នុងការជាដៃគូពាណិជ្ជកម្មទី1ដែលអ្វីដែលខ្ញុំឃើញកន្លងមកគឺក្រុមហ៊ុនចំណេញលុយក៏មានបញ្ហាក្រុមហ៊ុនខាតលុយក៏មានបញ្ហាចា៎ដោយសារពួកគាត់អត់បានស្វែងយល់ពីគ្នាទៅវិញទៅមកហើយចំណុចមួយទៀតគឺអ្វីដែលបោះជំហានឲ្យពួកខ្ញុំមកដល់ថ្ងៃនេះគឺខ្ញុំគិតថាអ្វីដែលពួកខ្ញុំធ្វើបានគឺយើង appreciate អ្វីដែលជាភាពខុសគ្នាចា៎យើងគោរពនៅអ្វីដែលភាពខុសគ្នារបស់យើងមិនមែនគោរពនៅអ្វីដែលវាមានចំណុចខ្លាំងដូចគ្នាគឺយើងគោរពនៅអ្វីដែលជាចំណុចខ្លាំងរបស់គាត់ចា៎ឧទាហរណ៍ថាដៃគូរបស់ខ្ញុំលោកជីសាឡាគឺគាត់ពូកែផ្នែកខាង marketing ខាងទីផ្សារមួយខាងអីចឹងអញ្ចឹងចំណុចទាំងអស់ហ្នឹងគឺខ្ញុំជាអ្នកឲ្យគាត់ make decision ទាំងអស់គឺធ្វើការសម្រេចចិត្តទាំងអស់ហើយខ្ញុំដឹងពីអ្វីដែលខ្ញុំអត់អាចធ្វើបានគឺផ្នែកអស់ហ្នឹងខ្ញុំមិនអាចធ្វើបានទេអញ្ចឹងរាល់ចំណុចណាដែលយើងគិតថាយើងនៅមានកម្រិតនៅឡើយអញ្ចឹងយើងផ្ដល់អត្ថិភាពឲ្យគាត់សម្រេចចិត្តមុនចុះសម្រាប់ដល់ពេលគាត់វិញថាតើនៅចំណុចខ្លាំងរបស់យើងថាតើគាត់គោរពនៅចំណុចខ្លាំងរបស់យើងហើយផ្ដល់អត្ថិភាពដល់យើងមុនដែរដល់លោកមុនដែរចាអញ្ចឹងអាហ្នឹងគឺជាចំណុចទី2ដែលយើងបានទទួលជោគជ័យកន្លងមកហើយចាមិនមែនថាជាដៃគូយើងអត់មានការបកកែកគ្នានៅក្នុងការធ្វើគម្រោងផែនការអីមួយគឺយើងមានការបកកែកគ្នានៅក្នុងគម្រោងផែនការអភិវឌ្ឍផលក្រុមហ៊ុនដូចគ្នាតែអ្វីដែលយើងត្រូវបែងចែកច្បាស់ថានេះគឺជាការជាចំណុចមួយដែលយើងស្វែងរកចំណុចខ្ពស់នៅដើម្បីដើរទៅខាងមុខចាអញ្ចឹងទាំងអស់ហ្នឹងពេលដែលយើងប្រជុំនេះចប់គឺយើងឯកសារយើងបិទចូលយើងសញ្ញាទទួលស្គាល់នេះគឺជាអ្វីដែលយើងបានទទួលស្គាល់ចាដែលយើងបានសម្រេចចិត្តរួមគ្នាចេញពីបន្ទប់ប្រជុំគឺធម្មតាអូខេចានេះគឺជាចំណុចដែលអ្វីដែលយើងបានធ្វើកន្លងមកហើយមានចំណុចច្រើនទៀតតែសំខាន់គឺយើងត្រូវតែមានលក្ខខណ្ឌនៅក្នុងការសហការជាដៃគូចាយើងមានចំណុចល្អជាច្រើនដែលយើងមានការសហការជាដៃគូហ្នឹងចាសូមអរគុណលោកសុកលីនាងខ្ញុំនៅសល់មួយវគ្គទៀតយើងនឹងជួបជាមួយនឹងទស្សនិកជននៅវគ្គបន្ទាប់នៅពេលនេះយើងខ្ញុំទាំងពីរអ្នកសូមពេលសម្រាប់បន្តិចសិនភាពជោគជ័យកើតឡើងពីការតស៊ូព្យាយាមរួមផ្សំជាមួយនឹងការបដិញ្ញាចិត្តការថែរក្សាខួរក្បាលក៏ជាកត្តាដ៏សំខាន់ដើម្បីឲ្យខួរក្បាលមានភាពឆ្លៀសវៃនិងមានសុខភាពល្អជាប្រចាំជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំក្នុងនាមខ្ញុំជាអ្នកដឹកនាំម្នាក់ខ្ញុំតែងគិតគូរជានិច្ចអំពីការថែរក្សាសុខភាពខួរក្បាលរបស់ខ្ញុំឲ្យបានល្អខ្ញុំប្រើឱសថជំនួយខួរក្បាលជីឡូបាជារៀងរាល់ថ្ងៃព្រោះវាជួយឲ្យខួរក្បាលមានសុខភាពល្អគិតបានរហ័សជាពិសេសវាជួយឲ្យការចងចាំរបស់ខ្ញុំកាន់តែប្រសើរឡើងជីឡូបាជំរឿសនៃភាពជោគជ័យ Mega We Care xe khát thông thông đó chung mùi mến thì hút chỉ sạch và khuyến cầm nặng sụp bó là kịp xin xe khát thông thông khuyến là vậy thông chỉ nên dịch tê lời chào ấy tiếng xin xe khát thông thông ấy lấy nị thì có một tour sam trả lặn lồng đập nặng lấy mùi ở Cambodia ồ vậy chứ đăng ấy khai cáo ní lưu tham miên ra chùm riêng là bay vào cái đề mà sầm đánh sọc mai dưới em men mọi nó mất bị nè cái đăng pin nâng cái phò tam Facebook phong website phong cái là bay sừng ấy vậy ô mà pin màn ngay nó nhầm đại bao Facebook không con nè bậc minh ba ban trôi từ mơ bậc quan cục rồng từ lần ấy khơi ca lộ bậc cầm hồn dương đôi chỉ nơi trăng không khai này ở từ một sắc cha pa hồi ní mình phải 2 tuổi tay con man 2 tháng xe mà trong ta xe dù đó hay pa con mà làm ấy mẹ dây cha trai sầm lăng khai cái đó là cha mình tôi là các xa cha cật trai chưa rung đến mẹ dây chăng tại mẹ dây ở ta ban từ email nhạc hữu trai phong nè tại giờ là on á chăm mẹ dây email là còn vinh mấy đấy ba mẹ dây Chùa đây Easycom sọc lại thế này đi Easycom bình đáng tầm nẹt tầm nòng nơi chỉ vật đỏ sầm bố bàiអ្នកបានខិតខំធ្វើការរកប្រាក់ដើម្បីអនាគតក្រុមគ្រួសារអ្នកមិនថាមានហានិភ័យអ្វីកើតឡើងអ្នកត្រូវប្រកាសថា
អនាគតរបស់ពួកគេនៅតែមាន Infinity Insurance ភាពកក់ក្ដៅដែលមានការធានាភាពជោគជ័យកើតឡើងពីការតស៊ូព្យាយាមរួមផ្សំជាមួយនឹងការបដិញ្ញាចិត្តការថែរក្សាខួរក្បាលក៏ជាកត្តាដ៏សំខាន់ដើម្បីឲ្យខួរក្បាលមានភាពឆ្លៀសវៃនិងមានសុខភាពល្អជាប្រចាំជីឡូបាជំនួយខួរក្បាលបង្កើនការចងចាំក្នុងនាមខ្ញុំជាអ្នកដឹកនាំម្នាក់ខ្ញុំតែងគិតគូរជានិច្ចអំពីការថែរក្សាសុខភាពខួរក្បាលរបស់ខ្ញុំឲ្យបានល្អខ្ញុំប្រើឱសថជំនួយខួរក្បាលជីឡូបាជារៀងរាល់ថ្ងៃព្រោះវាជួយឲ្យខួរក្បាលមានសុខភាពល្អគិតបានរហ័សជាពិសេសវាជួយឲ្យការចងចាំរបស់ខ្ញុំកាន់តែប្រសើរឡើងជីឡូបាជំរឿសនៃភាពជោគជ័យ Mega We Care ជីឡូបាជំរឿសនៃភាពជោគជ័យ Mega We Careសូមស្វាគមន៍មកកាន់វគ្គទី2នៃកម្មវិធីអ្នកជំនួញឆ្នើមលោកគួចសុកលីនៅតែបន្តនៅជាមួយនាងខ្ញុំទេហើយលោកនៅតែបន្តចែករំលែកនៅរាល់បទពិសោធន៍ទាំងឡាយដែលលោកមានកន្លងមកនៅក្នុងការប្រកបអាជីវកម្មរបស់លោកជាមួយនឹងដៃគូសហការរបស់លោកផងដែរហើយជាបន្តនាងខ្ញុំចង់ជម្រាបសួរលោកនាងខ្ញុំចង់ដឹងថាចាប់តាំងពីលោកចាប់ផ្ដើមដំណើរការអាជីវកម្មរបស់លោកចាប់តាំងពីឆ្នាំ1998មកដល់ពេលនេះគឺលោកមានភាពជោគជ័យបន្តបន្ទាប់នាងខ្ញុំចង់ដឹងថាពីមួយគម្រោងទៅមួយគម្រោងពីមួយជំហានទៅមួយជំហានថាតើមានផលពិបាកយ៉ាងដូចម្ដេចដែរហើយតម្រាំតែយើងបានសម្រេចមួយគម្រោងហ្នឹងថាតើយើងចំណាយរយៈពេលយូរដែរទេហើយដើមទុននោះយើងត្រូវចំណាយច្រើនទេបាទចំពោះចំណុចទាំងហ្នឹងគឺជាចំណុចដែលការចាប់ផ្ដើមផុសក្រុមហ៊ុនផុសខ្ញុំហ្នឹងគឺលំបាកជាងគេចា៎ដោយសាររាល់ពាណិជ្ជកម្មដូចជាហាង Beaver ហាង Pizza World ដែលយើងចាប់ផ្ដើមដំបូងនោះគឺមានភាពលំបាកមែនទែនដោយសារគឺជាអ្វីដែលយើងចាប់ផ្ដើមថ្មីនៅក្នុងរយៈពេលដែលយើងចាប់ផ្ដើមហាង Beaver ដំបូងនៅក្នុងឆ្នាំBeaver គឺយើងចាប់ផ្ដើមក្នុងឆ្នាំ2002ដោយសារ business នៅក្នុងឆ្នាំ1998គឺយើងមាន business មួយទៀតចា៎អញ្ចឹងផ្នែកម្ហូបអាហារគឺយើងបម្រើក្នុងឆ្នាំ2002អញ្ចឹងចំណុចនៃការចាប់ផ្ដើមតាំងពី2002សម្រាប់តែយើងបានរៀបចំបានស្រួលបួលយើងចំណាយរយៈពេលពី2ទៅ3ឆ្នាំដោយសារយើងត្រូវតែរៀនឲ្យបានច្រើននៅចំណុចអ្វីដែលជាតម្រូវការហើយយើងនឹងសិក្សាឲ្យបានច្រើនដែលតើអតិថិជនគាត់ចូលចិត្តបែបណាហើយសេវាកម្មបែបណាដែលយើងអាចផ្ដល់ទៅជូនគាត់បានទាំងអស់ហ្នឹងហើយយើងនឹងយកមកវិញដើម្បីធ្វើការគេហៅថាបង្ហាត់បង្រៀនទៅដល់បុគ្គលិកទាំងអស់ដើម្បីឲ្យគាត់យល់ដឹងពីអ្វីដែលគេហៅសេវាកម្មអ្វីដែលគេហៅ fast food អ្វីដែលគេហៅចំណុចទាំងអស់ហ្នឹងគឺយើងមានការលំបាកដោយសារទាំងអស់ហ្នឹងគឺជាការចាប់ផ្ដើមថ្មីតែបន្ទាប់មកអ្វីដែលយើងចាប់ផ្ដើមកន្លងទៅទៀតគឺដូចជាហាង CNC ហាងកាហ្វេហាង pizza ជាមួយនឹងហាងផ្សេងទៀតដែលដូចជា Khmer Food Village ហើយជាមួយនឹងចុងឆ្នាំហ្នឹងយើងនឹងមានបើកពាណិជ្ជកម្មមួយទៀតគឺហាងប្រភេទគេហៅនំប៉័ងដែលយើងនាំចូលពីប្រទេសកូរ៉េហើយគឺជាស្តង់ដារអន្តរជាតិតែម្ដងចា៎ហើយនៅក្នុងឆ្នាំក្រោយដែរគឺយើងនឹងមានបើក business ផ្សេងទៀតចា៎ការចាប់ផ្ដើមទាំងអស់គឺមានតែការចាប់ផ្ដើមដំបូងដែលលំបាកជាងគេក្រៅពីហ្នឹងគឺយើងដឹងយើងយល់យើងស្គាល់យើងមានបទពិសោធន៍រួចទៅហើយអញ្ចឹងទាំងអស់ហ្នឹងគឺយើងគ្រាន់តែយកមកបំលែងវាឲ្យទៅតាមអ្វីដែលជាប្រភេទសេវាកម្មនៅក្នុងហាងរបស់យើងចា៎បាទចំពោះចំណុចអ្វីដែលការពង្រីក business ទាំងអស់ហ្នឹងពាណិជ្ជកម្មទាំងអស់ហ្នឹងគឺមានពេលខ្លះធ្វើឲ្យយើងមានការលំបាកដោយសារកម្រងផែនការរបស់ក្រុមហ៊ុនគឺយើងមានពេលខ្លះគឺយើងអាចបោះជំហានលឿនពេកដូចខ្ញុំបានជម្រាបខាងមុនអញ្ចឹងដោយសារតម្រូវការរបស់ទីផ្សារហើយនៅសង្គមជាតិកម្ពុជាយើងតែម្ដងចំពោះនៅក្នុងរយៈពេលកន្លងទៅ2-3ឆ្នាំហ្នឹងគឺតម្រូវការគឺឡើងខ្ពស់មែនតើអញ្ចឹងមានពេលខ្លះធ្វើឲ្យក្រុមហ៊ុនបានផ្លាស់ប្ដូរនៅផែនការដើម្បីវិនិយោគនៅលើទីផ្សារដោយសារពីមុនយើងគិតថានៅក្នុងរយៈពេល3ឆ្នាំយើងចង់កំណត់ពង្រីកតែ3ឬមួយក៏4ហាងឯងតែដោយសារតម្រូវការរបស់ទីផ្សារក៏យើងមានធ្វើការប្រែប្រួលតែចំណុចទាំងអស់ហ្នឹងក៏យើងអាចមានការជួលលំបាកអញ្ចឹងក្រុមហ៊ុនក៏បានត្រូវការពឹងផ្អែកនៃការជុំជ្រែងពីខាងផ្នែកធនាគារជាមួយនឹងខាងផ្នែកក្រុមហ៊ុនផ្សេងៗដែលជាដៃគូចារាល់អាជីវកម្មរបស់លោកទាំងអស់នាងខ្ញុំឃើញថាច្រើនថាតើលោកបានផ្ដល់ការងារធ្វើទៅដល់បងប្អូននិស្សិតរបស់យើងនឹងចំនួនប្រមាណអ្នកដែរទៅចាសរុបមកដល់សប្តាហ៍ថ្ងៃនេះគឺយើងមានបុគ្គលិកទាំងសរុបទាំងអស់គឺមាន800ជាងអ្នកជាង800នាក់ចា
จับตั้งปีประมาณชนะมาจังตุ่มรวมแต่ดอลกำรงทำไมระบอบโลกได้นอมโจลหมกปีกุเรนุอาจหนึ่งการล้างติดถ้าตาตรงตรีทมได้ใช่จ้ะสำหรับกำรงมันตอบเนาะกำรงมันตอบตรงตรีทมให้จำนวนหนึ่งชนะร้อยกับตรงตรีทมได้จังนึกขนมชนะนี้ดอลดามชนะขอยืนแบบปีสาขานึกขนมชนะขอยจงชนะขอยนั้นยืนแบบทำปีสาขาเดียวจังสำหรับน้องอับบุญสาขาไว้นะได้ยืนบานกำรงในขนมกาแบบกิจกรรมสมัยมวยนั้นบุญสาขานี่แต่ในขนมริทนีพนมเปญเต้หรือก็ยังมีในบรรดาขาดได้บุญสาขาสมัยแต่ริทนีพนมเปญเต้ในขนมชนะตีปีหนึ่งชนะตีใบชนะตีใบหนึ่งชนะตีบุญยืนหนึ่งสำลังเมื่อในเรือทีบซาบเซนโดยเจียคางแขกสิมเรียบหรือแขกกำปงซ้อมหรือมือกับบัตรน้ำบองหรือมือตามแขกนายได้ทอมจ้ามุนนี่ปีดำบงไล่นี่ขยมบานจำเรียบสู่โลกแต่ตอนเติมหนึ่งถ้าตาสมัยคลุนโลกตัวโลกมีอธิปแบบนาสมัยคลุนโลกอะอะไรยังเงี้ยเติมสังคมเป็นถ้าตาสังคมมีอธิปปนาได้สมัยคลุนโลกได้โลกบานเกิดหนึ่งบานโดยท่าเรียบจำมาแต่งหมกดอกบอสับแบบยางแต่งอ๋อนี่ใช่ยังกระทาสังคมขมาคือพอดอลักกะเอาขยมกับโดยเชียพอดอลักกะเอาปนเสสารเสร็จแต่งอ๋อได้ก่อนจังจับประดามในกิจกรรมพอกดจะร้านให้หล่อเหมือนเต้นแต่ซาสังคมเจียดสังคมยังอะไรนี่คือกดประดอลักกะให้หนึ่งบักจมห่อแต่มาดองเนยเลยแกให้ท่าตีบซาประกฏไปเจงจังบาสันจะยังเป็นหลักเพียบยังเกิดบานจรายังเฟื่อบานจรายังหนังอาจเช่นนี้ในขนมตีบซาหมดนี้ให้ตีบซาในขนมสังคมยังกัมพูชียังคือจีตีบซามวยแต่ยังทางงี้ส่วนหนึ่งจีดโจ้แต่ก็งี้ส่วนหนึ่งปราชัยได้โดยซาคือเมียนเนี่ยแต่กดจับดามให้กับเมียนเนี่ยกดบานบัตรวิญโปรโดยซาการจับดามมีอาชัวแต่บางส่วนจียังเอาประหยัดไปย้ายยังหนึ่งตัวกับปราชัยจ้ะนิ่งขยมถลบบานเคยกรมหนมวยจำนวนหรือก็อาชีวกรรมขนาดโตมวยจำนวนได้กอดบาแต่มวยระยะเปคล้ายหายกอดบัดหรือก็กรมหนมวยจำนวนกอดในกอดทันในกราวกรมหนมวยแมนปันใต้กอดเมียนกอดรูปเพียบบาอาชีวกรรมเซ็งขณีจ้ะเปคล้าอาชีวกรรมเลือกตีมวยกอดดำนาการบานจุกใจดาวแต่เปกรมหลวงตีปีในอาชีวกรรมนั่นคือมันเมียนเพียบจุกใจแต่งนี่คือบรรดาหมอกปีกตาไว้ได้อายท่าเชียกตาสังคมหรือก็กตาในกาโดยซาแต่ใดกูสหการมันโยสอบคณีหรือก็ยังน่าได้จ้ะสมัยกำเนิดลูกตัวจำพวกจำเลยทั้งปีนั้นคือมีทั้งปีมีกรมมูลค่ากดบานโจมขนมตีบซากำจีเยื้องตั้งปีดับชนะมุนแต่กดตัวการจุกเจยแต่มีกรมมูลค่ากดเติมได้กดลุกผลิตภัณฑ์ด้วยกันนี่ก็ตั้งแต่ชีวิตโจมขนมสังคมขมายยังอะไรนี่ให้กดตัวบานการจุกเจครั้งเหมือนเต้นโดยซาเปวิลลี่ให้จมวยหนึ่งดำเนินการพอสังคมประชีประวัติพอเยื้องก็ตัวมันตัวในเอาไว้ได้เชียร์เราบอกเกี่ยวกับกำลังทำไมตามประเทศเซ็งนี่คือจีจำนวนมวยให้จำนวนมวยเตี้ยคือกรมพลแต่กดบ้านเพื่อให้กดบ้านบัตรเว้นคือเปียปอนหนึ่งได้กูสหการประกอบหรือมวยก็การสปายเซ็งปีตามประเทศเซ็งหรือมวยก็เปียปัญหาตะเลการกุกรองจีจำนวนสำคัญตามตัวสนะระบอบโลกถ้าตาเมียนคนเลือไว้คลาดได้เธอเอาอาชีวกรรมระบอบโลกนั่งโจกเจปีมวยกำรงเติมมวยกำรงให้ทาตาประสันบาเมียนเนี่ยได้จังกอดจังเธอตามตราบตามโลกหรือก็จักบาดบอดปีเศร้าตามโลกถ้าตากอดกู้แต่เธอแบบหนาได้จ้ะจำนวนมวยได้จำจังเสียแต่เอาบางโอนได้กอดจับดามกำปงได้จับดามเป็นกิจกรรมพลุนไอ้เอาไว้ได้ยมจับอารมณ์ครั้งจริงเกณฑ์ในขนมกิจกรรมพอยมนั่นคือยมโยได้กูมันแมนเจียจังไงท่ามันแมนลูกศิลาเต้แต่ก็จิตได้กูในกิจกรรมตัวพอยมแต่ยมโยเนี่ยได้สปายเยอะพอยมต่อคือจิตมันเพื่อให้คือจิตได้กูสำคัญพอยมทำดองคือบาสันจิยังอัดเมียนการจมเจริญปีทางสปายเยอะพอยงแต่ก็จิเนี่ยกดกงในซัมเพเระเซนมาเอาทางกรมหุ่นยืนนั้นบางส่วนจีกอดอัดจมเจริญยืนเตะก็ยังเป็นการปราชัยดึกนี่จังนี่คือจีจำนวนมวยแต่รอเนี่ยได้สปายเอาทางกรมหุ่นยนต์ต่างอ๋อคือกอดเชียมันเพื่อให้คือเชียได้กู้มวยได้สำคัญในกิจกรรมพอยมคือขยมจับตกตากอดเชียได้กู้ในกิจกรรมพอยมแต่มาดองโดยเจอกรมหุ่นทมแต่มวยจำนวนคือ
ก็เจียปีสัปดาห์เยอะกดมาคลายจึงมัดแพะได้รอแต่มาดอกโดยซายังมีการตำแหน่งนกเนี่ยมารอจังรอละปัญหาอุติหอถ้าบ่เส้นเจียกดบ่กุกงสำเร็จมวยเอากรมพลยมแต่เป็นได้สำเร็จนั่นในเรือตีสารอันดับจิตกดมีการขวาขาดกรมพลกดมันแผลยมก็ท่านี่วันนี้อะไรคือในตีสารมีการขวาขาดจังกูแต่โยตกมนต์ไปอยากเป็นมวยแต่ยังอาจจะตบตัวเวียบานจังแต่อันหนึ่งคือปัญหาปอมีนปัญหาไอ้ต่างอันได้กดช่วยชุมชนยังแต่งสรงแต่ไปทั่วเอาอย่าเป็นกิจกรรมยังจุกใจให้อย่าปัญหามวยเตี้ยคือการเงียบกรุบกรองในเรือจีบกรรมครูนไอแต่มาดองคือตายังมีวิธีสักแบบน้าดำไปยังกรุบกรองในเรือจีบกรรมพอยังตายังลำอัดในเรือการเงียบพอยังต่างอันแบบน้าให้สำคัญจำในต่างอันนั้นตาบุคลากรในกรมอวาดพอยังต่างอันกดโยลปีการเงียบไว้ได้กดตัวเขาประหนึ่งบานเป็นน้าจ้ะดำใบตัวบานในเพียบจุกใจในขนมหมกจำนวนทาตาโลกเตรียมเตี้ยไว้คลาปีกากรมตรจิตพิเศษสังคมครัวซายังเงียแต่สังคมครัวซาทาตาสังคมครัวซาระบอบลูกตาลูกกวาดปุ๊กวาดบ้านช่วยไว้คลาดอนลูกได้ตำรวจแต่ลูกมีไงนี่สำคัญครัวซาคือจิตดามต้นมวยแต่สำคัญมันยังมันเยี่ยมปีกาดามต้นจิตลอยกะแต่ดามต้นในกำลังจิตบ่าเส้นเจียการเงียต่างอ้อนนั่งยังอัดบานกากองตรปีข้างปุกกอดยังอัดอาจโชว์ในขนมตีบซานทางบ้านอุติหอถ้ายังกระมวลไปแต่ยังจูบกลางยังลำบากคือก็อาจจมรนตักจัดยังเอายังปุบเปียต่อต่อหมกเตียนอุติหอโดยเจียข้างครัวยำตัวจมันหลายคือยำตัวก็ยังมีกลางยังมีหยักจิตรานให้โดยที่มันจะเป็นข้างบนจังปีดับบนเมาแต่ดับมวยเมาจังเปรี้ยวเรียกเสมียครูซาคือมันติดมันแตนโดยที่มันจะเป็นดับพรามอย่างจรานจังเอาไว้ได้จำในต่างอ้อนนั่นคือกดโยลให้กดความตรแต่งสรงเนอตรงเวอร์ไว้ได้ยังเวอร์ให้กดจำร้อยเอายังเวอร์มันต่อตัวหมกเตียนจังคือเจียมันแม้จิตดามต้นแต่นี่คือจิตดามต้นภายในกำลังเจ็ดแต่เวอร์เอายังแต่ตัวในเพียบเกาะกระไดที่ข้างปุกกอดเติมยังมีกำลังจะเติมประกอบระบอบเซงให้ยังมีเพียบจุกใจระหดดอทั้งไงนี่จากโดยเป้ไปเรียระบอบยังขายให้มีเทียมจังดังท้าเอาไว้เตอร์ได้จีการุมปังตกระบอบลูกจ้าสำหรับเติมทั้งไงหมกแตะเติมนังเป็นกิจกรรมระบอบลูกก็โดยชื่อกำรงทำไมระบอบลูกเนาะสมัยกรมนซีบีเอ็มพอยังภายในข้างมหาหานั้นในขนมจะเป็นปรามชนำต่อแต่หมกเตี้ยยังนังบุริกลุนายเอาเตยจีกรมนมวยแต่อันตรจิตยังนังบุริกสาขายังติดตามประเทศจัดการสิ่งเสียจมูกนังอาเชียนแต่ดอลตีซาข้างไปรบเรื่องมือข้างไปอันใดแต่ดอกคือยังจังนอมเอาบอเต้ก็สกอลปีโดยเจียเอาไว้ได้ข้างซีบีเอ็มมันมาเกิดในภูมิหมู่ขมายคือจังเอาข้างแต่งพิวจิตอันตรจิตก็สกอลท่าตาวับทอขมายคือเจียไว้ให้ตาหกขมายมีคุณภาพหล่อแบบนั้นให้มีนจำนวนหล่อสมัยสุขภาพแบบนั้นจึงแต่อันนึงเอาไว้ได้จีการจับดามให้ยังบังตบทานในขนมอย่าไปเปลี่ยนเลยเตยปรามชน้ำยังนึงอาจบังริกลุนไอเอาเตยเลยตีสารแต่จิตบ้างจ้ะจิตทำไมเราเต้นนิ่งขยมโสมเอาลูกช่วยใจรมเล็กทับตาในการปิจิยืงมีนสักดาหนุโปลไว้คลาได้อาจบางโอกาสเอายืงดอลูกเนี่ยได้จังจับดามหรือก็จังปงริในมุกจำนวนอาชีวกรรมระบอบปุกอดจ้ะสำคัญคือสังคมขมายยืงโดยจำมันจำเป็นคำมนจังคือกดดอในอากาศหล่อสมัยบองโอนได้กดจังจับดามอาชีวกรรมพลุนไออุติหอสังคมขมายยืงคือมีจำนวนปีทมคือภายในติชยอจมวยในภายในกสิกรรมจังนี่คือจีโกดาวพอรัฐบาลได้แต่รัฐบาลกำลังแต่จำนวนภายในกสิกรรมให้จมวยในจำนวนภายในติชยอตามโปรเมียนได้ยมมันตัวปีข้างกระทรวงติชยอในขนมชนะปีปอนดับมวยในติจอได้โฮโจมาในประเทศกัมพูชาก็ยังมีปีเรียนปรมใบแสนได้เกิดจิตตประมวยปอน$990 สมัยโจในประเทศกัมพูชาให้ในขนมชนำปีปอนดับปีนี้คือมีการละหมาดไพ่บุญมวยเพียรอยจังแต่อันนี้คือจิตจำนวนแต่บางปอนอาจจับดาวเกิดทาตาหมกระบอกไว้ได้จิตจำนวนล้อสมัยปุกกอดที่ปีคือภายในเจอกสิกรรมประเทศกัมพูชาคือจิต
ប្រទេសមួយដែលយើងអាចនិយាយថានៅក្នុងឆ្នាំកន្លងទៅយើងគិតថាប្រទេសកម្ពុជាគឺជាផ្នែកកសិកម្មមួយដែលធំដែលយើងអាចគិតថាយើងនឹងនាំចេញនៅដូចជាផ្នែកស្រូវផ្នែកអីផ្សេងៗទៅតាមឆាកអន្តរជាតិហើយក៏ជាគោលដៅផលរដ្ឋាភិបាលដែលកំពុងតែគិតនឹងពង្រីកផ្នែកកសិកម្មនេះតែម្ដងហើយទាំងអស់នេះគឺជាចំណុចនៃការចាប់ផ្ដើមខ្ញុំឃើញប្រជាពលរដ្ឋជាច្រើនដែលគាត់បានធ្វើគឺមានអ្នកនៅតាមខេត្តគាត់រត់មកធ្វើការនៅភ្នំពេញតែអ្នកនៅភ្នំពេញគាត់បានទៅធ្វើស្រែវិញហើយនេះចាសូមអរគុណលោកសុកលីហើយជឿជាក់ថាបងប្អូនទស្សនិកជនដែលកំពុងតែតាមដានទស្សនាកម្មវិធីអ្នកជំនួញឆ្នើមដែលលោកតែងតែមានចម្ងល់ថាតើហេតុអ្វីបានជាលោកគួចសុកលីក៏ដូចជាមានអ្នកផ្សេងទៀតដែលពួកគាត់នៅមានវ័យក្មេងប៉ុន្តែគាត់មានភាពជោគជ័យច្រើននៅក្នុងអាជីវកម្មរបស់លោកចាជាចុងក្រោយថាតើលោកមានអ្វីផ្ដាំក៏ដូចជាអនុសាសន៍ផ្ដល់អនុសាសន៍ខ្លះៗដល់បងប្អូនចំនួនក្រោយក៏ដូចជាទស្សនិកជនដែលលោកកំពុងតែតាមដានទស្សនាចាសូមអញ្ជើញនាងខ្ញុំសូមសង្ខេបឲ្យខ្លីបំផុតចាបាទចុងក្រោយក៏សូមមានពាក្យเสียខ្លះដែរសម្រាប់អ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មខ្លួនឯងដូចខ្ញុំបានជម្រាបខាងមុនអញ្ចឹងគឺការចាប់ផ្ដើមនៃអាជីវកម្មមួយគឺយើងអត់ចាំបាច់ថវិកាច្រើនសម្រាប់ទៅធ្វើគឺអ្វីដែលជាចំណុចចាប់ផ្ដើមគឺយើងគិតគម្រោងរបស់យើងហើយតើអ្វីដែលយើងចង់ធ្វើមានភាពខុសគ្នាពីអ្វីដែលគេធ្វើកន្លងមកបានប៉ុណ្ណាចានៃការចាប់ផ្ដើមរបស់យើងណាហើយនេះគឺជាចំណុចជោគជ័យដែលយើងគួរចាប់ផ្ដើមអរគុណចាសូមអរគុណលោកចាដែលបានចំណាយពេលវេលាដ៏មានតម្លៃមកចូលរួមនៅក្នុងកម្មវិធីអ្នកជំនួញឆ្នើមនៅក្នុងសប្តាហ៍នេះលោកអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីកម្មវិធីអ្នកជំនួញឆ្នើមនៅពេលនេះបានដល់ទីបញ្ចប់ហើយនាងខ្ញុំនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីនៅសប្តាហ៍ក្រោយនៅពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមគោរពលាពីលោបាជំរឿសនៃភាពជោគជ័យ Mega We Care